សត្វពេញពីងធម្មតាដាក់សំណាញ់ចាំចាប់សត្វដល់ហើយទៅទៅសងំនៅម្ដុំដល់ពេលសងំសងំអញ្ចឹងទៅគ្រាន់តែឃើញសំណាញ់នោះណាគ្រាន់តែសត្វមកប៉ះសំណាញ់នោះគឺសុទៅវឹងណាចិត្តហ្នឹងគឺអញ្ចឹងណាគ្រប់គ្រងបាទគ្រប់គ្រងខ្លាំងបានមួយខណៈមួយខណៈចុះក៏បីគ្រប់គ្រងចិត្តឲ្យល្អណាគឺគឺបំពេញនៅកម្មដ្ឋានហៅថាចិត្តបស្សទ្ធិញ៉ាំងចិត្តនឹងឲ្យស្ងប់ដោយវិវេកនេះគឺលះបង់នៅកាមឆន្ទៈលះបង់នៅព្យាបាទៈលះបង់នៅវិហិង្សាដោយអំណាចនៃអសុបកម្មដ្ឋានគឺសម្គាល់ថាជារបស់ដែលមិនស្អាតនិងសម្គាល់ដំណើរមិនទៀងនៃសត្វលោកទាំងឡាយប្រព្រឹត្តទៅដោយអំណាចអនិច្ចំទុក្ខំអនត្តាណាសម្គាល់ដោយមេត្តាដើម្បីរំលត់នៅព្យាបាទៈគឺអាណិតអាសូរដល់សត្វទាំងឡាយគិតថាជីវិតគេក៏ចង់រស់យើងក៏ចង់រស់នឹងគេក៏មានបងប្អូនយើងក៏មានបងប្អូនសំបីតែសត្វក៏មានគ្រួសារដែរណាគ្រាន់តែនិយាយអត់ណាគឺនិយាយអត់កើតណាមិនមែនដោយសត្វពោធិសត្វទេណាបើមើលសត្វដោយពពោធិសត្វដែលកើតជាសត្វនោះគឺអាចនិយាយភាសាមនុស្សបានអញ្ចឹងសត្វហ្នឹងក៏ចេះឈឺដែរពេលដែលយើងប្រព្រឹត្តនៅអំពើកម្មជាអកុសលដែលយើងបានទៅប្រព្រឹត្តនៅអំពើបាណៈលោកឲ្យធ្វើសតិហ្នឹងក៏បីរំលឹករំលឹកណាការដែលគេមកសម្លាប់យើងណាការដែលគេមកលួចទ្រព្យយើងការដែលគេមកចាប់កូនប្រពន្ធយើងការដែលគេមកជេរយើងយើងខឹងអីអត់ណាគឺយើងខឹងនឹងយើងខឹងហើយយើងចងពៀបន្ទុះសរាយនឹងគេអញ្ចឹងសត្វទាំងអស់ហ្នឹងក៏ដូចគ្នាដែរណាគឺមានគ្រួសារមានបងប្អូនរបស់គេដែរគេក៏ចេះខឹងដែរហ្នឹងគ្រាន់តែឋានខុសគ្នាកំណើតមួយគឺកំណើតដេរិឆានឯកំណើតមួយជាកំណើតមនុស្សហេតុនោះហើយបានលោកថាជារបងនៃសិលហៅថាសតិសង្វរៈគឺគប្បីរំលឹកដាស់តឿនហើយប្រកបដោយសម្បជញ្ញៈដឹងច្បាស់ណាដឹងច្បាស់នៅក្នុងកម្មនៅក្នុងវដ្តសង្សារណាហើយតែជឿកម្មជឿកុសលហ្នឹងនេះជាហេតុនាំឲ្យយើងរក្សានៅសិលនោះបានល្អប្រពៃទៅដែលហៅថាសីលវិសុទ្ធិណាដែលលោកសំដែងនៅក្នុងនោះមានសីមានវិសុទ្ធិដល់ទៅ7យ៉ាងលោកថាសីលវិសុទ្ធិបរិសុទ្ធសិលគឺបរិសុទ្ធដោយកាយវាចាប៉ុន្តែសិលដែលអាចបរិសុទ្ធទៅបានក៏អាស្រ័យដោយចិត្តវិសុទ្ធិគឺចិត្តនឹងបរិសុទ្ធចិត្តវិសុទ្ធិដែលអាចបរិសុទ្ធទៅបានក៏អាស្រ័យដោយទិដ្ឋិវិសុទ្ធិគឺការឃើញប្រពៃណាការឃើញការត្រេះរេះឃើញយ៉ាងពិតប្រាកដហ្នឹងហើយទិដ្ឋិវិសុទ្ធិដែលអាចឃើញច្បាស់ជឿច្បាស់ទៅបានក៏អាស្រ័យដោយកង្ខាវតរណវិសុទ្ធិគឺវាចាក់នៃសេចក្តីសង្ស័យណាហ្នឹងកង្ខាវតរណវិសុទ្ធិបរិសុទ្ធទៅបានក៏អាស្រ័យដោយមគ្គាមគ្គញ្ញាណទស្សនវិសុទ្ធិគឺបានដឹងបានឃើញជាក់ច្បាស់នៅក្នុងអរិយមគ្គគឺផ្លូវដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គលោកសំដែងនៅអថង្គិកមគ្គដែលជាធម៌យ៉ាងកណ្ដាលហៅថាព្រហ្មយានដ៏ប្រសើរណាកាលណាឃើញដ៏ប្រសើរហើយក៏មិនទាន់ជ្រួតជ្រាបនៅក្នុងចិត្តទេក៏បីញ៉ាំងបដិបទាញាណទស្សនវិសុទ្ធិឲ្យកើតឡើងគឺឲ្យដឹងឲ្យឃើញហើយក៏បីប្រតិបត្តិណាប្រតិបត្តិហើយនឹងកើតមួយគឺញាណទស្សនវិសុទ្ធិគឺដឹងឃើញនៅលោកតរៈមគ្គនិងលោកតរៈផលណាគឺឃើញផ្លូវច្បាស់ហើយផ្លូវដែលនាំឲ្យផុតចាកលោកផ្លូវដែលនាំឲ្យសត្វលោកនឹងឯងចេញចាក់នៅត្រៃលក្ខធម៌គឺអនិច្ចំទុក្ខំអនត្តាដល់ឋានបរមសុខគឺព្រះនិព្វាននោះឯងហ្នឹងចឹងសិលឬគល់របស់សិលបានដល់កាយនិងវាចាក៏ប៉ុន្តែលបងរបស់សិលបានដល់សតិគឺមានចិត្តជាអារម្មណ៍ណាចិត្តនឹងឯងគឺជាវិថីមួយដែលប្រព្រឹត្តទៅនៅក្នុងអាយតនៈប្រព្រឹត្តទៅនៅក្នុងទ្វាកាយទ្វាបច្ច័យទ្វាហ្នឹងនឹងតតែស្ងប់ចិត្តចាក់នៅអកុសលណាហើយនោះឯងនឹងសីលសង្វរៈកើតឡើងគឺសង្រួមគ្រប់សិក្ខាបទនោះឯងសិលបរិសុទ្ធនេះឯងជាលបងរបស់សិលណាកាលណាយើងចិត្តបរិសុទ្ធឃុំក្រងសិលសិក្ខាបទឲ្យតាំងនៅល្អហើយជាហេតុយ៉ាងឲ្យយើងប្រព្រឹត្តទៅណាគឺសាងរក្សាសិល5រហូតទៅដល់សិល8សិល8រហូតទៅដល់សិល10រហូតទៅដល់អាចប្រព្រឹត្តនៅព្រហ្មចរិយធម៌គឺសិលដ៏ជាន់ខ្ពស់ហ្នឹងណាអញ្ចឹងលបងរបស់សិលមានពីរគឺសតិសង្វរៈនិងសីលសង្វរៈបើសិនជាកាលណាអត់មានលបងពីរនឹងបិទបាំងទេសិលនោះនឹងធ្លុះធ្លាយហើយក៏គប្បីប្រព្រឹត្តដោយអំណាចនិងហិរិនិងអោតបៈមានសេចក្តីខ្មាស់បាបនិងខ្លាចបាបផងណាណា បើសិនជាមិនមានសេចក្តីខ្មាស់បាបមិនមានសេចក្តីខ្លាចបាបណាមិនមានសេចក្តីខ្ពើមរអើមនៅបាបហ្នឹងគឺมันអាចសង្រួមចិត្តនោះទៅបានដល់ងាយទេហ្នឹងអញ្ចឹងការដែលរក្សាសិលបានស្អាតក៏អាស្រ័យដោយចិត្តការដែលចិត្តបានស្អាតក៏អាស្រ័យដោយការឃើញពិតណាមិនមានសេចក្តីសង្ស័យហ្នឹងហើយក៏គប្បីជំរះសិលដោយការអប់រំចិត្តហើយនឹងពិចារណារឿយរឿយនោះហើយសិលនឹងកើតឡើងបានអានិសង្ស5ទី1អបមាតោតិករណងមហន្តੰភោគៈខន្ធាំងអធិកច្ចតិកើតជាតិណាណាជាអ្នកបរិបូរទៅដោយភោគៈសម្បត្តិដោយមិនមានសេចក្តីផ្លេចប្រហែសហ្នឹងអ្នករក្សាសិលទី2សន្តោសប្បរិសាបចន្តិពួកសប្បរោះទាំងឡាយរមែងរាប់រកទី3កល្យាណោកិត្តិសត្វតោអភុកច្ចតិកិត្តិសត្វដ៏ពិរោះរមែងផ្សព្វផ្សាយទៅក្នុងទិសទីទាំងពួងទី4អាសាមូលហោកាលង្ករោតិតែងមិនវង្វេងក្នុងពេលស្លាប់និងទី5កាយចសភាទាបរមរណាសុគតិសកាំងលោកាំងឧបបច្ចតិលោកបែកធ្លាយកែអំពីសេចក្តីស្លាប់នេះឯងតែងបានទៅកើតនៅក្នុងសុគតិភពនេះអានិសង្សរបស់សិលបាទអញ្ចឹងលើកបញ្ជាក់កន្លែងហ្នឹងចង់ឲ្យដឹងអំពីឫសគល់សិលផងជារបងរបស់សិលផងនិងឲ្យដឹងអំពីអានិសង្សរបស់សិលថាយើងរក្សាសិលបានអានិសង្សអីខ្លះហើយចេញពីអីមិញញោមផ្លេចទៀតបាត់ឡើងហ្នឹងផ្លេចទៀតបច្ច័យកម្មណាញោមណាចេញពីបច្ច័យកម្មណាហើយបន្តមកមនោកម្មមនោកម្មអាត្មាសំដែងនៅក្នុងវិថីចិត្តមិញនឹងឯងដែលមាន3អនភិជាមិនសម្លឹងរំបីចង់បានរបស់គេអាជាបាតៈមិនគិតគុំគួនគេនិងសមាទិដ្ឋិឃើញត្រូវតាមកន្លងធម៌អញ្ចឹងទាំង10យ៉ាងនេះលោកឲ្យឈ្មោះថាជាកុសលកម្មបទ10ជាផ្លូវបុណ្យគួរប្រព្រឹត្តណាហើយអកុសលកម្មបទ10គឺប្រព្រឹត្តទៅដោយកាយកម្ម3វចីកម្ម4មនោកម្ម3គ្រាន់តែផ្ទុយគ្នាមួយល្អមួយអាក្រក់ហ្នឹងអញ្ចឹងសត្វលោកទាំងអស់ពេលដែលទៅអត់មានអីទៅទេមានតែធម៌ពីរនឹងឯងណាកម្មជាកុសលនិងអកុសលដែលលោកសម្ដែងថាយ៉ាងកម្មੰកល្យាណੰកល្យាណការីកល្យាណੰចបបកម្មអ្នកដែលធ្វើនៅអំពើល្អរមែងបានផលល្អអ្នកធ្វើនៅអំពើអាក្រក់រមែងបានផលអាក្រក់ហ្នឹងហើយការដែលប្រព្រឹត្តនៅអំពើជាកុសលកម្មនិងអកុសលកម្មនឹងឯងមានទោសនិងមានអានិសង្សខុសគ្នាណាអានិសង្សនៅក្នុងការប្រព្រឹត្តនៅអំពើជាកុសលបាន5ទី1អត្តាបេអត្តាណੰអ្នកអបវត្តតិសំបីខ្លួនឯងក៏មិនដេះដៀលខ្លួនឯងដែរណាធម្មតាអ្នកដែលមិនបានធ្វើអំពើអាក្រក់មិនដែលក្តៅក្រហាយក្នុងខែជាខាងក្រោយទេណាហើយមិនដែលនឹកស្ដាយក្រោយទេអ្នកដែលប្រព្រឹត្តនៅគុណធម៌ដ៏ល្អបាទហើយក៏មិនដែលមានចិត្តនឹងក្តៅក្រហាយណាពុះកញ្ជ្រួលទៅតាមអំណាចនៃតណ្ហាជាអ្នកញ៉ាំងឲ្យពុះពងឡើងទេណាតែងតែមានចិត្តសង្គ្រោបសង្កត់នៅតណ្ហានោះគ្របសង្កត់នៅភ្លើងដែលពុះពងនោះឲ្យរំលត់ទៅវិញហើយមិនដែលនឹកឃើញស្ដាយក្រោយណាខ្លះជួនកាលធ្វើទៅជ្រួលទៅមានការអង្គុយស្ដាយក្រោយអញ្ចឹងអ្នកដែលប្រព្រឹត្តនៅអំពើជាកុសលមិនបានបៀតបៀនមិនបានធ្វើឲ្យខុសមិនបានធ្វើនៅខុសអំពើជាកុសលទេបុគ្គលនោះឯងតែងមិនមានការស្ដាយក្រោយទី2អនុវិជ្ជវិញ្ញូបសង្សន្តិបណ្ឌិតទាំងឡាយគឺអ្នកប្រព្រឹត្តល្អនៅគឺសប្បុរសទាំងឡាយតែងតែសរសើរនៅបុគ្គលដែលបានប្រព្រឹត្តនៅអំពើជាកុសលនោះទី3វិសារតោឧបសង្កមតិអមង្គភូតតែមានសេចក្តីឃ្លាវខ្លាចូលទៅកាន់ទីប្រជុំជនទី4អាសាមូលហោកាលង្ករតិតែងមិនវង្វេងក្នុងពេលស្លាប់អ្នកដែលធ្វើអំពើជាកុសលពេលដែលចិត្តស្លាប់នឹងឯងតែមានសតិតាំងនៅបរិបូរប្របីបានណាតែងមិនវង្វេងទេនិងទី5កាយសភាទាបរមរណាសុគតិសកាំងលោកាំងឧបបច្ចតិលើកបែកធ្លាយកែអំពីសេចក្តីស្លាប់ទៅកាន់សុគតិភពពលគឺបានដល់សួគ៌ទាំងកម្មភពទាំង7គឺមនុស្សមួយនឹងសួរទាំង6ជាន់នឹងអំពើជាកុសលឯប្រព្រឹត្តនៅអំពើជាអកុសលតែងបានទទួលនៃទោស5យ៉ាងវិញទី ទី1អត្តាបអត្តានំអបវត្តតិសំបីខ្លួនឯងក៏អង្គុយដេះដៀលខ្លួនឯងដែរណាហ្នឹងគឺដេះដៀលស្រ័យក្រោយរហូតទៅដល់អត់ញាតទៀតក៏មានទី2អនុវិជ្ជវិញ្ញោករៈហន្តិបណ្ឌិតទាំងឡាយតែងដេះដៀលនៅបុគ្គលដែលធ្វើអំពើជាអកុសលនោះទី3វិសារតោឧបសង្កមតិអវិសារតោឧបសង្កមតិណាគឺតែងមានសេចក្តីឃ្លាវខ្លាធម្មតាអ្នកដែលធ្វើអំពើជាអកុសលណាពេលដែលចូលទៅទីកន្លែងណាមួយតែងតែមានការចូលទៅកន្លែងសពបរោះណាចូលទៅកន្លែងសពបរោះដូចជាញាតិញោមនឹងធ្វើទានធ្វើសិលដែលបរិសុទ្ធណាគឺចូលទៅតែងតែមានសេចក្តីអឹមអៀនណាគឺមានសេចក្តីភ័យខ្លាចណាមួយទៀតភ័យខ្លាចឯងនឹងទៅក្បែរគេខ្លាចសិលមិនដល់គេខ្លាចបាបអាហ្នឹងក៏មានដែរណាហ្នឹងប៉ុន្តែមួយទៀតនោះក៏អ្នកខ្លះក៏ដូចថាមានការប្រកាន់ដោយគេហៅថាមានអ្នកក៏គឺអាស្មេះមានអ្នកហើយមានអ្នកហ្នឹងគឺប្រកាន់ខ្លួនថាខ្លួនឯងហ្នឹងគ្រាន់បើឬខ្លួនឯងហ្នឹងអន់អញ្ចឹងមិនហ៊ានចូលទៅជួនកាលមិនចូលទៅក៏មានបាទហើយទី4សាមូលហោកាលង្ករោតិតែងវង្វេងពេលស្លាប់និងពេលដែលចិត្តស្លាប់ហ្នឹងតែងតែឃើញនេះឃើញនោះណាចេះស្អីទៅពីទៅពីហ្នឹងណាហ្នឹងដែលអំណាចនៃអកុសលហ្នឹងដិតដាមខ្លាំងក្នុងសតិនឹងឯងនឹកឃើញតែរឿងអកុសលនោះឯងហ្នឹងចឹងពេលដែលចិត្តស្លាប់ហ្នឹងតែងតែស្រែកហ្នឹងណាហើយទី5អបាយយ៉ាងទុក្កតិវិនិបាតាំងនិរិយ៉ាងឧបបច្ចតិពេលដែលស្លាប់ទៅនឹងបានទៅកើតក្នុងអបាយភូមិទុក្កតិវិនិបាតនរកហ្នឹងហេតុនោះហើយបានជាភាសិតដែលលោកសម្ដែងថាអ្នកធ្វើល្អរមែងបានផលល្អអ្នកធ្វើអំពើអាក្រក់រមែងបានផលអាក្រក់អញ្ចឹងការដែលយើងបំពេញទានបំពេញទានបេតកណានុបទានក្តីការធ្វើទានចំពោះដល់សត្វដេរិឆានក្តីដល់មនុស្សក្តីហើយក៏ដល់ប្រគេនដល់ព្រះសង្ឃក្តីដល់សាមណៈព្រាហ្មណ៍អ្នកបួសខាងក្រៅព្រះពុទ្ធសាសនាក្តីតបក៏បីមានចិត្តតាំងសុខនៅក្នុងអំពើជាកុសលនិងអកុសលហើយពិចារណាសត្វលោកប្រព្រឹត្តទៅតាមអំណាចនៃកម្មណាហើយនឹងធ្វើទាននោះឯងឲ្យបានបរិសុទ្ធល្អដោយសុទ្ធតែចិត្តដែលធ្វើទានមិនដូចជាបោះចោលណាធ្វើទានដោយសេចក្តីគោរពព្រោះបានអើពើដល់ទានដែលខ្លួនបានធ្វើហើយនឹងផ្ចិតចង់នៅទាននោះឲ្យបានបរិបូរទៅដោយប្រពៃហ្នឹងនឹងអ្នកដែលបានពិចារណាពិចារណានៅកម្មជាកុសលនិងអកុសលធ្វើដើម្បីជាប្រយោជន៍ណាអ្នកខ្លះធ្វើទានដើម្បីគេថាយកមុខណាឲ្យគេកោតសរសើរថាធ្វើច្រើនណាស់អស់ច្រើនណាស់ប៉ុន្តែដល់ពេលរួចទៅថ្ងៃក្រោយមកដើរស្រែកដើរស្រែកថាធ្វើបន់អស់លុយមកកណ្ដោអត់ឃើញបានបន់សោះហ្នឹងដោយសារធ្វើបន់មិនបានតាំងចិត្តនៅក្នុងកុសលសុខមិនបានលះបង់ណានៅអកុសលហើយជាពិសេសមិនបានលះបង់នៅលោភៈទោសៈមោហៈដែលជាមេអកុសលទាំង3អញ្ចឹងការដែលធ្វើទានទៅនោះដោយអំណាចនៃលោភៈក្តីដែលអំណាចនៃទោសៈក្តីណាដែលអំណាចនៃមោហៈក្តីណាធ្វើដើម្បីថាឲ្យតែគេឃើញតែធ្វើទៅណាឃើញគេធ្វើបើសិនជាឯងមិនធ្វើឯងវាដូចមិនកើតព្រោះឯងមានច្រើនដែរឃើញលោកគេថាឲ្យចឹងចេះតែធ្វើទៅណាគេថាបូជាព្រោះភ័យមួយទៀតបូជាព្រោះលៀបមួយទៀតបូជាព្រោះញាតនឹងទាំង3ហ្នឹងបូជាអត់បានផលទេណាហ្នឹងព្រោះអត់បានស្គាល់អំពើបន់ផងបាទធ្វើក៏ចេះតែធ្វើទៅណាអត់បានស្គាល់អំពើបន់ទេដល់ទៅពេលចឹងទៅរកសេចក្តីសុខមកពីណាព្រោះបន់ជាឈ្មោះតែមួយគឺសេចក្តីសុខលះបង់នៅមេអកុសលចេញជំរះចិត្តឲ្យបរិសុទ្ធស្អាតនោះឯងហៅថាបន់ចឹងអ្នកដែលមិនបានណាមិនបានធ្វើបន់អធិបធមគេមិនបានប្រាក់ដូចជាធ្វើបន់មានមុខមានមាត់គេណាដែលគ្នាជាអ្នកក្រណានឹងដូចជាយ៉ាងមត្តកណ្ដលីមានុបណាគ្រាន់តែលើកដៃសំពះពពុទ្ធណាដែលចិត្តជាកុសលបិតិកើតឡើងដោយបន់កុសលនោះណាគឺលះបង់នៅអកុសលទាំង3សេចក្តីសុខនោះកើតឡើងបន់នោះកើតពិតប្រាកដណាហ្នឹងចឹងបន់ពេលដែលយើងធ្វើគឺយើងជំរះចិត្តជាមុនបើកាលណាយើងមិនជំរះចិត្តទេបន់កុសលដែលយើងធ្វើទៅនោះជួនកាលបានខ្លះទៅហើយជួនកាលក៏អត់សោះក៏មានដែរដោយអំណាចនៃអកុសលបិទបាំងគឺឲ្យទានដោយបោះចោលណាអាហ្នឹងគឺណាគាត់ណាឲ្យទៅណាហើយដែលនឹកឃើញថាខ្លាចខ្មាស់គេចេះតែឲ្យទៅណា អញ្ចឹងក៏មានហ្នឹងហើយមិនបានទេអញ្ចឹងបុណ្យកុសលដែលយើងក៏បីធ្វើលោកសំដែងហេតុអំពីបុណ្យនេះតាថាឲ្យសង្វេគនៅឲ្យសង្វេគនៅក្នុងសង្ខារហៅថាភាសាទូហៅថាសង្វេគោណាគឺសង្វេគនៅក្នុងសង្ខារហ្នឹងប្រព្រឹត្តទៅដោយអំណាចនៃអនិច្ចំគឺមិនទៀងប្រព្រឹត្តទៅដោយអំណាចជាទុក្ខប្រព្រឹត្តទៅដោយអំណាចជាអនត្តាដោយមិនមែនជារបស់ខ្លួនដែលយើងមិនអាចនឹងបញ្ជាជីវិតនឹងឯងឲ្យស្ថិតនៅក្នុងអមតៈបានណាមានប្រាក់ក្តីមាសពេជ្រក្តីណាមិនអាចទិញជីវិតនោះបានទេហ្នឹងអញ្ចឹងក៏បីសង្វេគថាជីវិតរបស់មនុស្សតែងតែបែកធ្លាយទៅតាមដំណើរនៃកម្មអញ្ចឹងអាត្មាអញនៅរស់ក៏បីធ្វើបុណ្យសន្សំទុកជាស្បៀងសម្រាប់ជាស្បៀងដ៏ពិសេសជាទ្រព្យដ៏ពិសេសទៅកាន់អនាគតជាតិប្រៀបដូចជាយើងដែលបាននាំទ្រព្យចេញអំពីផ្ទះដែលមានភ្លើងឆេះក៏ដូច្នោះដែរណានេះហើយដែលហេតុនាំឲ្យកើតបុណ្យណាបុណ្យគឺជំរះចិត្តជាមុនពាក្យថាបុណ្យក៏អាត្មាសំដែងដដែលណាសំដែងដដែលឲ្យញាតិញោមបានច្បាស់នៅពាក្យថាបុណ្យហ្នឹងហ្នឹងព្រោះថាអ្នកខ្លះធ្វើបុណ្យហ្នឹងនៅតែដូចថាធ្វើទៅប៉ុន្តែអត់ស្គាល់ពាក្យថាបុណ្យណាដេះដៀលហ្នឹងអញ្ចឹងពាក្យថាបុណ្យហ្នឹងអាត្មាចង់បញ្ជាក់ហើយបញ្ជាក់ទៀតថាពាក្យថាបុណ្យហ្នឹងគឺសេចក្តីសុខជំរះចិត្តឲ្យបរិសុទ្ធលះគ្រឿងសៅមងចិត្តគឺលោភៈទោសៈមោហៈមោហៈឈ្មោះថាបុណ្យដែលជាមេអកុសលទាំង3ណាហើយអាវាតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងដែរអាវាត3ទី1កុសលសោបសម្បត្តិឲ្យញ៉ាំងកុសលឲ្យដល់ព្រមណាទី2សពទី1សពបាបសអករណੰឲ្យលះបាបណាលះបាបអកុសលទី2កុសលសោបសម្បត្តិឲ្យញ៉ាំងកុសលឲ្យដល់ព្រមនិងទី3សចិត្តបរិយោតបណੰឲ្យជំរះចិត្តរបស់ខ្លួនឲ្យបរិសុទ្ធបត់ចត់ចាក់គ្រឿងសៅមងចិត្តមានលោភៈទោសៈមោហៈជាដើមនេះឯងឈ្មោះថាបុណ្យនឹងពាក្យថាបុណ្យណាឯវត្ថុនៃការបំពេញបុណ្យបានលោកឲ្យឈ្មោះថាជាបញ្ញកិរិយាវត្ថុ10ក៏មានដោយខ្លីមាន3គឺទានមយៈបុណ្យសម្រាប់ដោយការបរិច្ចាគទានសីលមយៈបុណ្យសម្រាប់ដោយការរក្សាសីលនិងភាវនាមយៈបុណ្យសម្រាប់ដោយការចម្រើនមេត្តាភាវនានេះវត្ថុជាការបំពេញបុណ្យបន្ទាប់អំពីយើងជំរះចិត្តឲ្យស្អាតហើយហ្នឹងចឹងបុណ្យកុសលដែលយើងបានធ្វើគឺប្រព្រឹត្តទៅតាមអំណាចនៃញាណសម្បយុទ្ធក៏មានទៅតាមអំណាចនៃញាណវបយុទ្ធក៏មានទៅតាមសសង្ខារិកៈក៏មានអសង្ខារិកៈក៏មានណាគឺញាណសម្បយុទ្ធគឺមានបញ្ញាពិចារណាឃើញគុណឃើញប្រយោជន៍នៅក្នុងជាតិនេះនិងជាតិខាងមុខណាញាណវបយុទ្ធគឺមិនមានបញ្ញាពិចារណាទេធ្វើបុណ្យទៅតាមគេអ្នកនាំធ្វើទោះបីត្រូវក៏មិនដឹងខុសក៏មិនដឹងចេះតែធ្វើទៅណាអសង្ខារិកៈប្រែថាមិនមានអ្នកដឹកនាំឯសសង្ខារិកៈប្រែថាមានអ្នកដឹកនាំហ្នឹងណាអញ្ចឹងកុសលដែលប្រព្រឹត្តទៅតាមអំពើជាកាមាវចរកុសលក្តីជារូបាវចរកុសលក្តីនៅសុទ្ធតែប្រព្រឹត្តនៅក្នុងធម៌ជាញាណសម្បយុទ្ធនិងវបយុទ្ធណាប្រព្រឹត្តដោយអំណាចនៃសសង្ខារិកៈនិងអសង្ខារិកៈព្រោះហេតុអីព្រោះមិនបានស្ដាប់ធម៌បាទមិនងាយនឹងបានស្ដាប់ធម៌ជួនកាលឮស្ដាប់ធម៌ហើយក៏ប៉ុន្តែមិនបានចូលចិត្តមិនបានចូលចិត្តដូចអ្នកខ្លះចឹងហេអត់តន់ស្ដាប់ធម៌ទេចាំចាស់បន្តិចចាំស្ដាប់ណាហើយចុះបើលេងតពួយអត់តន់ចាស់ផងដើរទៅម៉ាំងភុះទៅធ្វើម៉េចទៅហើយបានថងមកពីណាណាអាស្រ័យតែធ្វើទានទៅល្អបានស្គាល់បុណ្យកុសលបានណាដែលយើងចេះធ្វើទានចំពោះព្រះសង្ឃបានដូចញាតិញោមចឹងព្រោះអាស្រ័យដោយការស្ដាប់ធម៌បើសិនជាមិនបានស្ដាប់ធម៌ទេមិនអាចធ្វើបុណ្យកុសលនោះទៅបានទេហ្នឹងអញ្ចឹងបុណ្យកុសលដែលញាតិញោមធ្វើនៅក្នុងថ្ងៃនេះគឺបានបំពេញណាបំពេញទៅតាមអំណាចនៃបញ្ញកម្មល្អហើយព្រោះបានធ្វើរហូតទៅដល់3ថ្ងៃណាព្រោះបានជឿនៅក្នុងបុណ្យកុសលនិងអកុសលអញ្ចឹងយើងក៏បីពិចារណារឿយរឿយណាហើយក៏បីឃើញនៅសត្វទាំងឡាយដែលប្រព្រឹត្តទៅតាមអំណាចនៃជរាព្យាធិមរណៈណាគឺចាក់ឈឺស្លាប់ណារោគទីបំផុតគ្មានចឹងយើងមានតែបុណ្យកុសលនឹងឯងដែលសម្រាប់ជាទីពឹងទៅកាន់អនាគតជាតិហើយដែលយើងបានធ្វើឧទ្ទិសចំពោះមេត្តាបិតានេះឈ្មោះថាជាកតញ្ញូកតវេទីបុគ្គលនេះរមែងបានអនិសង្សកំពូល4យ៉ាងទី1កុសលមូលតាជាឫសគល់នៃកុសលធម៌ទាំងពួងទី2ប្រធានតាជាប្រធាននៃបារមីទាំង30 ទី3បញ្ញភិវត្តនោជាទីចម្រើននៅបុណ្យកុសលទាំងពួងនិងទី4សម្បត្តិសមិច្ឆន្តាជាទីសម្រេចនៅសម្បត្តិទាំង3ស្ថានគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិមហាអស្ចារ្យគឺព្រះនិព្វាននេះអានិសង្សនៃបុគ្គលដែលមានកតញ្ញូតាធម៌ណានៅក្នុងដួងចិត្តហ្នឹងដែលបានរំលឹកទៅដល់គុណមេដាក្បៃតាក្តីណាហើយក៏បានរំលឹកទៅដល់គុណឧបការៈរបស់គ្រូឧបជាយាចារឬញាតិមិត្តឯណានីមួយដែលគេបានធ្វើឧបការៈគុណចំពោះយើងសំបីតែដុំបាយមួយដុំទឹកមួយកែវក៏ជាគុណដ៏ធំធេងដែរណាជួនកាលយើងអត់មានទឹកមួយកែវយើងត្រូវតែស្លាប់ណាដាច់ទឹកណាដូចចំណន់ការទូរភឹកណាដាច់ទឹកតែមួយកែវឬក៏ដាច់បាយតែម្ដុំគឺត្រូវតែស្លាប់ចឹងគេឲ្យនឹងឈ្មោះថាបានបន្តជីវិតយើងណាឈ្មោះថាជាឧបការៈគុណសំបីតែគេប្រាប់ផ្លូវល្អយើងណាថាឲ្យធ្វើអំពើល្អលះបង់នៅអំពើអាក្រក់នៅឯងក៏ជាគុណណាហ្នឹងព្រោះថាបើសិនជាយើងដើរទៅផ្លូវមួយដែលមានអន្តរាយគេប្រាប់ថាកុំទៅផ្លូវនោះណាមានអន្តរាយហើយតែផ្លូវនោះល្អហ្នឹងអញ្ចឹងយើងស្រាប់តាមគេយើងផុតអំពីអន្តរាយនេះជាគុណមួយយើងគិតថាគុណនឹងស្រាលណាក៏ប៉ុន្តែបើយើងទៅអន្តរាយនោះអាចអស់ជីវិតក៏មានណាគ្រាន់តែពាក្យគេមួយម៉ាត់អាចជួយឲ្យយើងផុតអំពីសេចក្តីអន្តរាយសំបីជួនកាលអាចដល់ជីវិតក៏គង់តែគេចផុតអំពីអន្តរាយនៃជីវិតនោះក៏ថាបានហ្នឹងអញ្ចឹងបុគ្គលដែលបានស្គាល់គុណណាស្គាល់បុណ្យបាបគុណទោសប្រព្រឹត្តទៅតាមអំណាចនៃគុណធម៌ណាឈ្មោះថាជាបុគ្គលកតញ្ញូកតវេទីបុគ្គលដែលបរិបូរណ៍ទៅដោយអានិសង្ស4យ៉ាងនេះហ្នឹងហើយបើក៏យើងបានធ្វើតបទៅវិញដោយអំណាចនៃការបំពេញទានអញ្ចឹងកន្លែងបំពេញទាននេះអាត្មាក៏ចង់បញ្ជាក់បន្តិចណាក៏សំដែងរឿយរឿយញយញយប៉ុន្តែប្រហែលជាញាតិញោមខ្លះមិនបានស្ដាប់ជួនកាលមានការខ្វល់ខ្វាយច្រើនណាខ្វល់ខ្វាយរវល់នៅក្នុងកិច្ចការផ្ទះបើការធ្វើទានហ្នឹងក៏បីប្រគេនព្រះសង្ឃឲ្យត្រូវពីរហាត់មួយចំអាមទៅរាប់តាំងអំពីកែងជើងយើងទៅទល់នឹងភ្នែនព្រះសង្ឃគឺពីរហាត់មួយចំអាមណាកែងជើងយើងដែលបត់ទៅក្រោយហ្នឹងណាព្រោះគេចង់សំដៅយកដងខ្លួនយើងដល់ទៅពេលកែងជើងយើងបត់ទៅត្រឹមដងខ្លួនហ្នឹងអញ្ចឹងរាប់ឲ្យបានពីរហាត់មួយចំអាមឲ្យដល់ព្រះសង្ឃទៅបើលេងលោពីចង្ងាយលោកអត់ទទួលទេបើលោកអត់ដឹងលោកចិត្តទទួលទៅណាតែបើដឹងអត់ទទួលទេពេលដែលប្រគេនអត់ត្រូវហត្ថបាសពេលដែលលោកឆាន់ទៅអាបត្តិបាចិត្តយៈគ្រប់ម៉ាត់ណាមួយម៉ាត់មួយមួយម៉ាត់មួយណាអញ្ចឹងណាអឺហើយមួយម៉ាត់មួយមួយម៉ាត់មួយមុំឆាន់ឆ្អែតណាអាបត្តិណាគឺញ៉ាំងកុសលឲ្យធ្លាក់ចុះនេះក៏អាត្មាសំដែងរឿយរឿយបើសិនជាអ្នកបំពេញនៅសមាធិវិញបើសិនជាដាច់នៅអាបត្តិនោះហើយមិនបានសម្រេចនៅគុណធម៌ទេអញ្ចឹងក៏បីយើងប្រគេនឲ្យត្រូវទៅតាមវិន័យណាគឺពីរហាត់មួយចំអាមនេះសម្រាប់ចំហាន់បណ្ឌបាតសម្រាប់ចំហាន់បណ្ឌបាតរបស់ដែលអាចទំពាហើយកន្លងបំពង់កឡើងទៅណាហើយចំពោះទឹកទឹកអត់មាច់ប្រគេនក៏បានដែរដោយបញ្ចេញវាចាណានេះចំពោះទឹកសំខាន់វត្ថុដែលអាចទំពាកន្លងបំពង់កឡើងទៅគឺចំហាន់បណ្ឌបាតនឹងឯងណាដែលមានបាយទឹកនំចំណីត្រីសាច់គឺត្រូវតែប្រគេនត្រូវទៅតាមហត្ថបាសនេះជាវិន័យខណាដែលព្រះពុទ្ធមិនបានបញ្ញត្តិណាទាំងមិនបញ្ញត្តិឡើងទាំងមិនដកខដែលព្រះពុទ្ធទ្រង់បញ្ញត្តិហើយក៏បីសមាទានទៅតាមសិក្ខាបទដែលទ្រង់បញ្ញត្តិហើយណានោះឯងគឺជាការប្រពៃជាការបរិសុទ្ធល្អឈ្មោះថាជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាព្រោះយើងមិនបានកែដីការបស់ព្រះពុទ្ធមិនបានកែដីការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រោះយើងជាពុទ្ធបរិស័ទដែលដល់នៅគុណបរតនត្រ័យក្នុងព្រះពុទ្ធសាសនានេះអំពីការធ្វើទានណាហើយការដែលធ្វើទានបើសិនជាយើងធ្វើតក្កេណានុបទានឧទ្ទិសទៅដល់អ្នកស្លាប់វិញក៏បីប្រកបតែដោយអង្គ3ណាទី1សីលੰទីណាំងតេតិឬក៏ហៅតែតក្កណីយសម្បទាយៈណាគឺយើងបានឲ្យទានចំពោះអ្នកមានសិល5សិល8ក៏បានខ្លះដែរក៏ប៉ុន្តែបុគ្គលដែលគួរបូជាហៅថាបុគ្គលដ៏ប្រសើរគឺមិនស្មើនឹងប្រសងទេ ព្រះសង្ឃគឺប្រៀបដូចជាស្រែបន់ទៀនដែលបុគ្គលអឺបូជាទៅប្រៀបដូចជាស្រូវដែលសាបព្រោះនៅក្នុងស្រែហើយរីកដុះលូតលាស់យ៉ាងណាឯបន់កុសលដែលញាតិញោមបានបំពេញទៅចំពោះព្រះសង្ឃនោះក៏បានយ៉ាងនោះដែរសំបីតែច្រោចនៅទឹកតែមួយតំណក់ណាទៅចំពោះប្រភៈរបស់ទៅចំពោះប្រហោះរបស់ព្រះសង្ឃទឹកមួយតំណក់នោះឯងអាចคล้ายទៅជាស្រះបោខរណីសម្រាប់ពពួកបេតបុគ្គលដែលបានស្លាប់ផុតអំពីលោកនឹងទៅទទួលណាคล้ายជាស្រះបោខរណីគ្រាន់តែទឹកមួយតំណក់ទេដែលបានប្រគៀនចំពោះព្រះសង្ឃឲ្យឧទ្ទិសទៅណាហ្នឹងណាចឹងកាលដែរប្រគិនចំពោះព្រះសង្ឃកាលណាយើងត្រូវប្រគិនត្រូវទៅតាមហត្ថបាហើយទៅតាមកិច្ចវិន័យល្អហើយផលទាននោះឯងនឹងសម្រេចដល់អ្នកស្រាប់ទៅយ៉ាងច្រើនហើយមិនតែបណ្ដោះផលបន់នោះឯងនឹងសម្រាប់ដល់យើងនោះក៏ច្រើនក្រៃលែងដែរណាទី2ទាយកានំឧទ្ទិសេនៈគឺយើងទាយកអ្នកបំពេញបន់ណាដូចជាម្ចាស់ដើមបន់ចឹងដែលបានប្រគេនចំពោះព្រះសង្ឃហើយឧទ្ទិសទៅដល់អ្នកស្រាប់នោះឯងក៏បីបញ្ចេញឈ្មោះហើយក៏ឬក៏នឹកគិតក្នុងចិត្តឬក៏បញ្ចេញវាចាថាអ៊ីទាំងវោញាតិណាំងហោន្តឬហៅថាអ៊ីទាំងនោញាតិណាំងហោន្តថាទាននេះចូលសម្រេចដល់ញាតិទាំងឡាយរបស់យើងណាយើងបញ្ចេញឈ្មោះផងហើយយើងហៅដល់ញាតិកាទាំង7សន្តានជួនកាលដោយអាត្មាបានសម្ដែងណាពីខាងកន្លងមកហើយជួនកាលយើងពីអតីតជាតិមកមេដាបៃតាផ្សេងគ្នាមកដល់បច្ចុប្បន្នហ្នឹងគឺមេដាបៃតាផ្សឹងទៅក៏មានដែរណាអត់ទៀងមិនមែនថាជាតិហ្នឹងកើតក្នុងតកូលហ្នឹងហើយជាតិក្រោយក្នុងតកូលហ្នឹងទៀតមិនមែនទេណាទៅតាមអំណាចនៃបញ្ញកម្មដែលបានសាងព្រោះកាលណាសាងសទ្ធាស្មើគ្នាទៅសិលស្មើគ្នាទៅការបរិច្ចាគទានស្មើគ្នាទៅបញ្ញាស្មើគ្នាទៅកើតជាតិតាណានឹងបានជួបគ្នាក៏ប៉ុន្តែចង្ការដោយសារសទ្ធានឹងឯងមានការច្រើននឹងតិចជាងគ្នាទៅក៏មិនអាចជួបគ្នាក៏ថាបានណាអញ្ចឹងញាតិកាអ៊ីទាំងវោញាតិណាហន្តគឺសំដៅដល់ញាតិកាទាំង7សន្តានតាំងអំពីអតីតមកទៀតណាជួនកាលមេដាបៃតាពីអតីតជាតិដែលគាត់ភ្លាំងផ្លាត់ធ្លាក់ទៅក្នុងទុគតិភពក៏ដោយអំណាចនៃទានដែលយើងឧទ្ទិសទៅនោះនឹងជួបនឹងបានដល់គាត់ណាដូចជាព្រះសរិបុត្រនៅក្នុងជាតិនឹងមេដាផ្សេងអតីតជាតិមេដារបស់ព្រះសរិបុត្រនោះធ្លាក់ទៅកើតជាប្រែតណាហ្នឹងដល់ពេលមកជួបព្រះសរិបុត្រព្រះសរិបុត្រដឹងថាមេដាបៃតាមេដាពីអតីតជាតិណាទៅកើតជាប្រែតព្រះសរិបុត្រក៏បានធ្វើទាននោះឧទ្ទិសទៅដល់មេដាពីអតីតជាតិដោយបញ្ចេញថាអ៊ីទាំងវោញាតិណាំងហោន្តណាគឺទាននេះចូលសម្រេចដល់ញាតិទាំងឡាយរបស់យើងនឹងអង្គទី2នៃតក្កណានុបទានទី3បមោតតិឬហៅថាអនុមោទនេអ្នកគឺពពួកប្រេតបុគ្គលបានមកទទួលរីករាយណានឹងអង្គតក្កណានុបទានគឺប្រកបដោយអង្គ3នេះឯងបើខ្វះអង្គណាមួយមិនបានទេណាក៏បើសិនជាយើងប្រគេនត្រូវហើយឧទ្ទិសទៅហើយក៏ប៉ុន្តែញាតិយើងមិនបានមកទទួលរីករាយក៏អត់បានដែរហើយការដែលសម្រេចទៅដល់ញាតិដែលបានទៅកើតនៅក្នុងបរិយលោកដោយអំណាចនៃអកុសលនោះឯងគឺបានចំពោះតែប្រេត3ពួកទេហៅថាខុបិបាសិកវណ្ណប្រេតមួយប្រេតតោបជីវិតប្រេតមួយនិងនិច្ឆាមតនហិកប្រេតមួយណាគឺប្រេតដែលស៊ីតែខ្ទុះនឹងឈាមប្រេតដែលមានភ្លើងឆេះនៅប្រេតដែលដើរសុំតែរបស់គេបរិភោគនឹងបានណាហើយបើសិនជាញាតិទៅការដូចជាមេដាបៃតាយើងបើសិនជាធ្វើអំពើជាកុសលល្អទៅកើតនៅក្នុងឋានទេវតាក្តីមិនបានទទួលផលនៃតក្កណាទាននោះទេណាគឺមិនបានទទួលព្រោះគាត់បានអំពើជាកុសលដែលញ៉ាំងអត្តភាពរបស់គាត់ឲ្យទៅប្រព្រឹត្តនៅក្នុងកន្លែងដ៏ឧត្តមឧត្តមប្រកបទៅដោយសម្បត្តិទឹកហើយមួយទៀតបុគ្គលដែលធ្វើនៅអំពើជាអកុសលធ្លាក់ទៅក្នុងនរកប្រេតណាធ្លាក់ទៅក្នុងនរកឬដេរិឆានណាក៏មិនអាចបានទទួលដែរដោយអំណាចនៃអកុសលនោះឯងញ៉ាំងអត្តភាពឲ្យទៅប្រព្រឹត្តនៅតាមកម្មជាអកុសលនោះឯងលុះត្រាតែបានកើតជាប្រេតទើបអាចបានទទួលផលនៃតក្កណាទានហើយក៏ដោយអំណាចនៃការមកទទួលរីករាយអនុមោទនាទៅនោះដែរហ្នឹងនឹងអង្គនៃតក្កណានុបទានណាបើកាលណាយើងធ្វើត្រូវហើយបន់កុសលដែលយើងធ្វើទៅទោះបីសម្រេចក្តីបើសិនជាគាត់ភ្លៀង ចាំងភ្លាត់ទៅកើតជាប្រេតគឺអាចសម្រេចបើសិនជាដោយអំណាចកុសលគាត់មិនបានទៅកើតជាប្រេតទេបន្តិកណានុបទាននោះគឺមិនសម្រេចដល់គាត់អាចសម្រេចដល់ពពួកញាតិពីអតីតជាតិមកក៏បានណាហើយបុណ្យកុសលដែលយើងធ្វើទៅដោយត្រូវទៅតាមហត្ថបាសដោយកិច្ចនៃវិន័យហើយរមែងបានផលឡាអានិសង្សច្រើនណាហ្នឹងគឺសំបីតែឲ្យដល់សត្វដេរិឆាននៅដុំបាយមួយដុំគឺមានសេចក្តីសុខដល់ទៅ100អត្តភាពបានសេចក្តីសុខ100ជាតិណាហើយឲ្យទៅដល់មនុស្សគឺបានសេចក្តីសុខ1000អត្តភាពគឺបានសេចក្តីសុខ1000ជាតិហ្នឹងហើយបើសិនជាឲ្យដល់ប្រសងនោះគឺច្រើនជាអន័យធ្វើឲ្យយើងនឹងឯងជាក់ច្បាស់នៅក្នុងព្រះពុទ្ធសាសនាធ្វើឲ្យយើងនឹងឯងឆ្លាតយល់ជ្រួតជ្រាបនៅក្នុងព្រះត្រៃសរណគមរហូតដល់យើងអាចត្រាស់ដឹងនៅសច្ចធម៌ញ៉ាំងខ្លួនយើងឲ្យទៅជាអត្តភាពមួយដ៏ប្រពៃស្ថិតនៅក្នុងជាអរិយបុគ្គលផងណាព្រោះទានយើងបើលោកសម្ដែងទៅថាបានសម្រេចនៅមគ្គ3គឺសោតាបត្តមគ្គសកតាសកតាគិមិមគ្គនិងអនាគិមិមគ្គហ្នឹងការធ្វើទានណាបើសិនជាយើងធ្វើត្រឹមត្រូវល្អហើយអាចតាំងខ្លួនយើងឲ្យស្ថិតនៅក្នុងអរិយបុគ្គលដ៏ប្រសើរហើយដែលយើងបានធ្វើទានរួមគ្នាហ្នឹងដូចជាញាតិញោមចឹងដែលបានចូលរួមនៅក្នុងបុណ្យកុសលឱកាសនេះគឺបានទទួលនៅសម្បទាទាំង5យ៉ាង1ម៉ោង7កន្លះហើយណាតទៀតអីក៏អីប៉ុណ្ណឹងណាតទៀតក៏មិនទៅដែរបើសួរចេញពីអីអត់ដឹងចេញពីអីផងណានឹងហើយអញ្ចឹងការស្ដាប់ទៅដើម្បីចាំបានបានយកបណ្ដឹងប៉ុន្តែសំខាន់យកការធ្វើទានណាបើហើយដូចជាការដែលសម្ដែងធម៌ក្នុងពេលល្ងាចហ្នឹងគឺល្អព្រោះព្រឹកឡើងធ្វើទានប៉ុន្តែញោមបានធ្វើទានកន្លងមក2ថ្ងៃហើយតាមពិតគេសម្ដែងធម៌មុនធ្វើទានពេលដែលធ្វើទានទៅទៅបានត្រូវទៅតាមកិច្ចបើកាលណាធ្វើរួចហើយមកសម្ដែងតាមក្រោយទៀតជ្រុលទៅហើយណាហ្នឹងចឹងថ្ងៃហ្នឹងបានសម្ដែងពីល្ងាចចឹងទៅព្រឹកឡើងយើងធ្វើទានណាគឺបញ្ចប់បងគឺធ្វើទៅល្អពេញបរិបូរណ៍ហើយយល់ទៅតាមកិច្ចនៃវិន័យណាហើយញាតិញោមដែលបានមកជួយណាហៅថាសង្ឃហធម៌បងជាធម៌ដែលសង្គ្រោះដល់គ្នានឹងគ្នាជាហេតុនាំឲ្យយើងកើតនៅសេចក្តីសង្វេគបើបានឃើញហើយណាបើមួយថ្ងៃទៅមួយថ្ងៃពីរថ្ងៃមួយបីថ្ងៃមួយណាបងអញ្ចឹងណាមិនដាច់បងចឹងជីវិតសត្វលោកមិនទៀងអាត្មាដឹងថ្ងៃណាដែរណាដើរដើរម៉ាំងភុះទៅបាត់ទៅក៏មិនដឹងដែរអត់ទៀងដូចតែគ្នាហ្នឹងចឹងជីវិតហ្នឹងឯងផុយណាស់បើកាត់ទៅផុយណាអាត្មាឃើញនៅក្នុងអីគេណោះបែកក្បាលណាបែកក្បាលហើយវះពោះបែកទាំងពោះដូចសត្វដេរិឆានចឹងបើមើលទៅគ្មានអីគួរឲ្យអាល័យទេនៅជីវិតហ្នឹងណាពវៀនបតាំងអីហ្នឹងមកនៅកណ្ដាលវាដូចពវៀនមន់ណាហើយដល់ក្បាលបែកទៅដូចផ្លែឪឡឹកណាអញ្ចឹងបានថាគួរឲ្យសង្វេគនៅក្នុងរូបរាងកាយយើងណាស់បានព្រះអង្គលើសម្ដែងថាសុទ្ធតែជារបស់បដិគោលគួរខ្ពើមពេលដែលយើងឃើញណារូបល្អណារូបល្អណាស់គួរឲ្យកយគុណហើយរូបនឹងទីបំផុតប្រព្រឹត្តទៅដោយអំណាចនៃជរាតិចទៅណែឈីងជួញតិចទៅធំក្លិនអាក្រក់ហើយដល់ពេលញោមដល់ពេលឈីវជួញអញ្ចឹងទៅកើតគេហៅថាអីបន្លាយប្រមាណភ្លីប្រមាណបន្លាយបាទហើយដាក់លេទៀតទៅស្អាតអត់ញោមបាទដាក់លេទៀតទៅហើយផាត់ម្សៅទៀតទៅស្អាតអត់ញោមម៉ាក់កាយេទៀតទៅបាទស្អាតណាស់អញ្ចឹងហ៎ហើយស្រឡាញ់ទៀតទេចឹងបានថាមនុស្សយើងគឺចឹងណាប្រព្រឹត្តទៅទៅតាមអំណាចនៃកម្មដាក់ឲ្យក្រាស់មែនតែនទៅដាក់ឲ្យក្រាស់មែនតែនទៅបិទបន្លាយនឹងបាត់ទៅណាក៏ប៉ុន្តែដល់ពេលរួចទៅក្រាស់ពេកត្រូវមិនស្រួលគេណាដល់ពេលត្រូវភ្លៀងអាលឹមអាលឹមមកផងក៏ដុំដុំណាដុំគ្នាអត់ទៀតស្មានតែខ្មោចដូងណាចឹងមិនថារូបរាងកាយយើងនឹងឯងតាមពិតគ្មានអីគួរឲ្យឡៃជីវិតនឹងចឹងបានព្រះអរិយបុគ្គលព្រះអរហន្តលោកសម្ដែងថាជីវិតនឹងគ្មានតម្លៃទេ ក៏ប៉ុន្តែញ៉ាំងជីវិតហ្នឹងឲ្យមានតម្លៃឡើងញ៉ាំងជីវិតហ្នឹងឲ្យមានតម្លៃព្រះអង្គលោកឃើញថាជីវិតហ្នឹងគ្មានតម្លៃណាលោកញ៉ាំងជីវិតហ្នឹងឲ្យមានតម្លៃគឺលោកខំប្រឹងបរិច្ចាគទានឲ្យបំពេញជាប្រយោជន៍ណាមិនហ៊ានសម្រាកមិនហ៊ានខ្ជិលចោលទេណាណាគឺលោកយកជីវិតហ្នឹងឯងទៅដោយយកសបញ្ញត្តញាណណាលោកគិតថាជីវិតហ្នឹងគង់តែស្លាប់បើគង់តែស្លាប់ហ្នឹងជីវិតហ្នឹងបើគេសុំឲ្យតែហ្មងទៅណាអញ្ចឹងដល់ទៅពេលអញ្ចឹងលោកណាដោយយកនៅសបញ្ញត្តញាណទីបំផុតលោកបានសម្រេចណាជាព្រះឯកអគ្គបុគ្គលដល់ប្រសើរនឹងចឹងបានថាប្រវាក់ណាស់ណាពេលដែលឃើញកើតធម៌សង្វេគអញ្ចឹងណាជាងការទាំងញោមទាំងអាត្មាណាមិនថាចាស់មិនថាក្មេងណែឲ្យតែកម្មជាងការស្លាប់ដោយអស់អាយុទៅបាន100ឆ្នាំអញ្ចឹងទៅ120អញ្ចឹងទៅស្លាប់ទៅតែឥឡូវអត់បាន8ផងបាទអត់បាន8ទៀតណាដោយអីដោយអំណាចនៃអកុសលនៅដែលប្រព្រឹត្តទៅកាន់តែក្រាស់ទៅក្រាស់ទៅណាញ៉ាំងភ្លើង3ឲ្យដុតកំឡោចណាជរាលឿនណាស់រាគៈទោសៈមោហៈនឹងឯងជរាលឿនណាស់អញ្ចឹងជួនកាលណែកើតមកភ្លាមគ្រាន់តែចេះហៅម៉ាក់ហៅប៉ាស្លាប់តបាត់ទៀតទៅក៏មានណាអត់ទៀងណាហ្នឹងដោយតែឲ្យដោយអំណាចនៃកម្មចូលមកប្រាច់បងបាទជួនកាលកម្មជាកុសលយើងប្រព្រឹត្តទៅតិចបាទអាចញ៉ាំងគ្រាន់តែមកកើតនៅក្នុងឋានមនុស្សនឹងឯងបានទៅ1នាទីក៏មានបានទៅ1ម៉ោងក៏មានបានទៅអាយុ1ឆ្នាំក៏មានណានឹងដោយអំណាចនៃកម្មជាកុសលណាដែលយើងបានធ្វើអញ្ចឹងបានថាជួនកាលស្លាប់ទៅដោយអស់អាយុទៅជួនកាលដែលអស់កម្មទៅជួនកាលដែលកម្មចូលទៅប្រាច់បងអញ្ចឹងទៅជួនកាលកំពុងតែលក់ស្រួលទៅលក់លក់ទៅផ្លឹងត្មងទៅក៏មានដែរអត់ដឹងណាជួនកាលឃើញថ្ងៃហ្នឹងស្អែកឡើងបាត់មួយអញ្ចឹងទៅហ្នឹងអញ្ចឹងបានថាការដែលយើងបានចូលរួមប្រព្រឹត្តនៅសង្ឃធម៌ដែលបានចូលរួមព្រោះថាម្ដងគេម្ដងយើងណាហើយប្រព្រឹត្តនៅសង្ឃធម៌គឺការសង្គ្រោះគ្នាបានឲ្យទានហើយនឹងពលពាក្យល្អល្អគឺជួយសូត្រធម៌ហើយនឹងប្រព្រឹត្តប្រយោជន៍ឲ្យដល់គ្នាគឺយើងបានជួយខ្វល់ខ្វាយក្នុងកល្យាណកិច្ចផ្សេងផ្សេងហើយមិនតែប៉ុណ្ណោះជាអ្នកដែលមិនប្រកាន់នៅខ្លួននឹងហើយជាគុណធម៌មួយដែលញ៉ាំងអ្នកដតីឲ្យគេស្រឡាញ់រាប់អានយើងដូច្នេះការដែលបំពេញទានរួមគ្នានឹងឯងគឺបរិបូរណ៍ទៅដោយសម្បទាទាំង5ដែលអាត្មាធ្លាប់សម្ដែងរឿយណាទី1ញាតិសម្បទាកើតជាតិណាណាបរិបូរណ៍ទៅដោយញាតិច្រើនទី2ភោគសម្បទាកើតជាតិណាណាជាអ្នកបរិបូរណ៍ទៅដោយភោគសម្បត្តិទី3អរោគយសម្បទាកើតជាតិណាណាជាអ្នកបរិបូរណ៍ទៅដោយភាពមិនមានរោគច្រើនទី4សីលសម្បទាកើតជាតិណាណាជាអ្នកបរិបូរណ៍ទៅដោយសិលនៅជាអ្នកមានរូបរាងស្អាតនៅជាអ្នកមានសម្លេងពីរោះនៅមានកាយនឹងល្អណាទី5សម្មាទិដ្ឋិកើតជាតិណាណាបរិបូរណ៍ទៅដោយទិដ្ឋិឃើញប្រពៃអាចឃើញនៅធម៌ដែលឆ្លងផុតចាក់លោករហូតដល់ឲ្យយើងធ្វើនៅទីបំផុតនៃទុក្ខបានដល់ឋានបរមសុខគឺព្រះនិព្វាននោះឯងនឹងបុណ្យកុសលដែលយើងបានចូលរួមបំពេញហ្នឹងចាំប៉ុណ្ណឹងទៅចោះណាកុំតទៅទៀតអីណាព្រោះទៅទៅចេះតែជ្រុលទៅបបទេយូរយូរអង្គុយនិយាយតែឯងយោងទៅអស់ហ្នឹងប៉ុន្តែល្អដែរព្រោះខែនេះសៃអត់រួចទេណាអញ្ចឹងដោយអំណាចនៃបញ្ញកម្មដែលញាតិញោមជាពិសេសគឺលោកម្ចាស់ដើមបន់បានធ្វើនៅក្នុងថ្ងៃនេះណាដែលបានបំពេញនៅអាមិសទាននិងធម្មទានតើអញ្ចឹងដោយបញ្ញកម្មក្នុងវេលានេះអាត្មាក៏សូមឧទ្ទិសនៅភាពផលបុណ្យកុសលនោះឯងជូនចំពោះឧបាសិកាកុចកុចកុចចឹងហ៎កុចលៈដែលបានអាយុ67ឆ្នាំនឹងដែលសពហ្នឹងមែនញោមក៏ហ្នឹងចឹងដែលបានធ្វើមរណកាលទៅហើយក៏ព្រមទាំងលោកឪពុកឈ្មោះច័ន្ទស៊ីផាហៅសែហ្នឹងគាត់បាន ស្លាប់មុនណាអញ្ចឹងដោយអំណាចនៃបញ្ញកម្មក្នុងវេលាអាកាសនេះក៏សូមឧទ្ទិសទៅដល់ឧបាសិកាកុចលៈហើយនិងឧបាសកច័ន្ទស៊ីផាដែលបានធ្វើមរណកាលទៅហើយបើសិនជាជួនជាភ្លៀងភ្លាត់ធ្លាក់ទៅក្នុងទុគតិភពក៏ដោយអំណាចនៃបញ្ញកម្មក្នុងឱកាសនេះជួយលើកស្ទួយអ្នកទាំងអស់នោះឲ្យបានទៅកាន់សុគតិភពបើសិនជាបានទៅកាន់សុគតិភពហើយក៏សូមឲ្យរិញរឹតតែចម្រើនជាភ័យយោភាពតទៅមួយទៀតក៏សូមឧទ្ទិសចិនមិនឧទ្ទិសទេចម្រើនពរដល់ឧទ្ទិសទៅចេះជាប់មាត់មកបងញោមឆ្លើយមកវិញអត់តន់ទៅផងឧទ្ទិសអីណាណាមាសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ព្រមទាំងលោកម្ចាស់ដើមបនក្តីញាតិញោមដែលបានមកចូលរួមក្តីណាសូមឲ្យបានសម្រេចនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈជាពិសេសសូមឲ្យបានសម្រេចនៅសម្បត្តិទាំង3ស្ថានគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិមហាអស្ចារ្យគឺព្រះនិព្វានអនុមោទនីអនុមោទនីអនុមោទនីអាយ៉ាងធម្មទេសនារីពធទេសនាដែលអាត្មាបានសម្ដែងមកក៏សន្មត់ថាចប់ដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះឯងអេវ៉ាំង ទុសាទុសាព្រះធម្មអនាជាតប្រកបដោយអង្គ8